ជម្រាបសួរបងប្អូនពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានទស្សនានៅ Channel មុខម្ហូបរបស់ខ្ញុំនេះហើយថ្ងៃនេះខ្ញុំមានមុខម្ហូបថ្មីមួយទៀតហើយបាទគឺធ្វើប្រហុកខ្ទិះបាទគឺមុខម្ហូបហ្នឹងគឺប្រហុកខ្ទិះហ្នឹងហើយហើយប្រហុកខ្ទិះនេះគឺយើងចាប់ដើមធ្វើគឺយើងមានគ្រឿងផ្សំមានដូចជាប្រហុកហើយនឹងម្ទេសផ្លោកហើយនឹងទឹកត្រីហើយនឹងគ្រឿងដែលយើងបុកស្រេចហ្នឹងហើយនឹងត្របនេះគេហៅត្របចង្កោមឬក៏ត្របញួងអញ្ចឹងណាតាមតំបន់ណាណាតំបន់ខ្លះគេហៅត្របចង្កោមឬត្របញួងហើយនឹងមានសាច់ជ្រូក3ជាន់យើងចិញ្ច្រាំវាឲ្យម៉ត់ទៅហើយនឹងមានតទៅទៀតដូចជាស្ករក្រហមហើយនឹងប៊ីចេងម្ទេសហើយនោះគឺរ៉ូឌីហើយនឹងខ្ទិះបាទនោះស្លឹកក្រូចហាន់ហើយខ្ទិះហ្នឹងគឺយើងប្រើខ្ទិះកំប៉ុងតែបើបងប្អូនមានខ្ទិះដូងយើងធ្វើខ្លួនឯងណាអាហ្នឹងក៏កាន់តែល្អដែរដោយសារខ្ញុំធ្វើវាមិនទាន់ខ្ញុំទិញខ្ទិះកំប៉ុងមកតែម្ដងបាទហើយចំណែកខាងនេះវិញគឺប្រភេទអន្លក់ដែលយើងយកទៅជ្រលក់ជាមួយប្រហុកយើងណានៅពេលដែលធ្វើរួចមានដូចជាទ្របអីចឹងទៅហើយអាហ្នឹងវាមិនសំខាន់ទេបងប្អូនយើងស្រឡាញ់អីយកហ្នឹងទៅតែខ្ញុំលើកយកមកតែប៉ុណ្្នឹងសម្រាប់បង្ហាញជូនបងប្អូនបាទហើយឥឡូវយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាជាមួយខ្ញុំតែម្ដងបាទបាទឥឡូវយើងចាប់ផ្ដើមគឺយើងលីងទ្របយើងមុនគេយើងដាក់ខ្លាញ់តិចទៅហើយយើងចាក់ទ្របយើងលីងឲ្យវារៀងឆ្អិនតិចទៅចាំយើងយកទៅប្រើក្នុងពេលធ្វើនេះបាទបាទឥឡូវត្របយើងលីងប៉ុណ្ណឹងបានហើយណាយើងឆ្អិនហើយយើងដួសទុកសិនទៅបងប្អូនបាទអញ្ចឹងបន្តមកទៀតគឺយើងលីងសាច់ជ្រូកយើងហ្នឹងទៅយើងលីងឲ្យវាឆ្អិនទៅហើយយើងដួសទុកម្ដងដែរហើយដាក់ខ្លាញ់តិចទៅដើម្បីកុំឲ្យវាឆ្អិនក្នុងឆ្នាំងយើងណាបងប្អូនតែណាយើងមិនដាក់ឆ្នាំងឬក៏ដាក់ទីទៅវាអាចអត់ជាប់ប្រាកដបាទនេះសាច់យើងដែលយើងលីងនេះឆ្អិនណាបងប្អូនបាទយើងប៉ុណ្ណឹងហើយយើងដួសចេញសិនមកតបមកទៀតគឺយើងចាក់ខ្ទិះយើងកូរសិនទៅដាក់ក្នុងខ្ទះយើងកូរឲ្យឡើងឈ្ងុយតិចមកបងប្អូនបាទហ្នឹងហើយយើងកូរវាឲ្យឈ្ងុយឡើងពណ៌តិចទៅអញ្ចឹងយើងកូរប៉ុណ្ណឹងបានហើយគឺខ្ទិះយើងហើយយើងដាក់ប្រហុកយើងណាបងប្អូនដាក់ប្រហុកចូលទៅហើយយើងកូរជាមួយខ្ទិះហ្នឹងទៅបាទហ្នឹងហើយកូរមកងាយងាយទេបងប្អូនបាទយើងមើលតែម្ដងទៅយើងចេះធ្វើហើយប្រហុកនេះផងដែរបងប្អូនបាទគឺយើងកូរវាឲ្យឆ្អិនយើងយូរតិចឲ្យឈ្ងុយចូលជាមួយខ្ទិះឥឡូវយើងកូរប៉ុណ្ណឹងបានហើយយើងចាក់គ្រឿងយើងចូលបាទគ្រឿងចូលយើងកូរជាមួយគ្នាទៅបងប្អូនបាទហើយសម្រាប់បងប្អូនដែលបានមើលវីដេអូនេះហើយសូមដែលមិនទាន់ចុច Subscribe សូមជួយ Subscribe ឬក៏ Like និង Share វីដេអូរបស់ខ្ញុំផងបាទដើម្បីបានពីការលើកទឹកចិត្តដល់ខ្ញុំផងបាទតាមមកទៀតគឺយើងដាក់ទឹកត្រីយើងចំនួន1កូនចានតូចនេះមកបងប្អូនបាទកូរចូលគ្នាទៅតាមមកទៀតគឺយើងដាក់ម្ទេសខ្លោកដែលយើងបុករួចហ្នឹងកូរទៅវាចេញពណ៌ក្រហមតិចមកយើងនឹងឲ្យយើងមានន័យថាប្រហុកពីយើងបាន 75% ហ៎ចិត្តទួយហ៎អើបន្តមកទៀតគឺយើងដាក់ស្ករត្នោតស្ករក្រហមយើងហ្នឹងមួយកូនចានតូចអារឿងស្ករត្នោតឬក៏ស្អីនេះយើងដាក់ទៅតាមទំហំនៃប្រហុករបស់យើងបើយើងដាក់ប្រហុកយើងធ្វើច្រើនយើងដាក់ចានទៅរបស់ណាមិនប្រកបទេបន្តមកទៀតគឺរ៉ូឌីបាទរ៉ូឌីក៏យើងដាក់បន្តិចដែរព្រោះប្រហុកខ្ញុំនេះវាតិចដែរបាទតាមទៀតប៊ីចេងសំខាន់ជាងគេមកមុខម្ហូបអ្វីក៏ដោយគឺត្រូវតែមានប៊ីចេងនាំមុខជាដាច់ខាតមកណាកូរវាយូរទៀតបងប្អូនឲ្យខ្លាញ់ឈ្ងុយឥឡូវយើងខ្លាញ់វាឡើងឈ្ងុយតិចៗបាទហើយយើងដាក់ម្ទេសចូលបាទម្ទេសយើងទាំងមូលណាបងប្អូនប្រហុកយើងកើតហើយចេញជារៀងប្រហុកទីហើយបាទតោះមកយើងដាក់ត្រប់យើងត្រប់បាទត្របលីងបាញ់វិញបងប្អូនដាក់ចូលទៅហើយបន្តមកទៀតដាក់សាច់ជ្រូកដែលយើងលីងវិញដែរចូលទៅកូរចូលគ្នាទៅបងប្អូនណា
นะเฮ้ยดักสลับโครดยังหันนะนะตัวมันนอนเต๋อแบบนี้เงี้ยบางคนเงี้ยเงี้ยแต่ชิ้นไงคุณชิ้นไงจีบซะบางคนเยอะแต่รู้เนื้อเงี้ยสมมติหรือก็เนื้อที่ง่ายง่ายก็คือบางคนได้เคยบุกหกมาหายคือได้ชิมยันอารมณ์นึกตกนึกคุ้มนึกกำนัลนั่นไงจังยังไอเมื่อวิดโอหายยังไอเพื่อตัวแต่ยังเหมือนตอนบานเจ็บเพื่อนั่งยังกัดเลยสกีจังยังเพื่อนี่คือที่มุกหกไม้แบบแล้วพอหกตีเยอะมองโอนเนี่ยอันหายก็เนี้ยอาดมองโอนช่วยช่างงานมองรูจีดให้เงี้ยเงี้ยเต๋อมองโอนไอเพื่อบ้านให้สำหรับมุกหกเยอะก็เป็นจบตรมตายปนังได้บาทให้จมพูปนไลหรือก็อันลุ่นนี้บางคนอาจเป็นจัดใส่ทีสเซ็งปนังทีสกับบาทได้ปนตายสำหรับขยมสาขยมไปโต้เมียนไทยปนังเทบาทคือติงยมอตายปนังบาทบางคนเป็นจัดเอฟเซ็งอาจติงบาทบาทให้คอมพลีทช่วยช่วย subscribe ในเลวิดีโอระบายยึดจมพ้องระบายหนึ่งตัวบ้านในวิดีโอทำไมบรรทออทีสบาทสมอคนบาท